មការអញ្ជើញរបស់គណៈបកប្រជាជនកម្ពុជាឯកឧត្តមលីវឈៀនឆាវរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងអន្តរជាតិនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តចិនបានដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាចាប់ពីថ្ងៃទី3ដល់ថ្ងៃទី4ខែកញ្ញាឆ្នាំ2023ក្នុងឱកាសទស្សនកិច្ចនេះឯកឧត្តមលីវឈៀនឆាវបានជួបសម្ដែងការគួរសមចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណបកប្រជាជនកម្ពុជានិងចំពោះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានយុវជនគណបកប្រជាជនកម្ពុជាថ្នាក់កណ្ដាលព្រមទាំងបានជួបពិភាក្សាការងារជាមួយឯកឧត្តមប្រាក់សុខុនសមាជិកគណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការកណ្ដាលនិងជាប្រធានគណៈតាក់ទងបរទេសកិច្ចពិភាក្សាបានផ្ដោតលើប្រធានបទទ្វេភាគីជាច្រើនដែលផ្ដល់ផលប្រយោជន៍ទៅវិញទៅមករួមមានសហភាពការក្រោយការបោះឆ្នោតនៅកម្ពុជាការប្រពខូបអនុសាវរីយ៍លេខទី65នៃការបង្កើតទំនាក់ទំនងការទូតនិងឆ្នាំមិត្តភាពកម្ពុជាចិននិងកិច្ចសហប្រតិបត្តិការរវាងគណៈបកកាន់អំណាចទាំងពីរនៅក្នុងឱកាសនៃការប្រពខូបលេខទី65នៃទំនាក់ទំនងការទូតនិងឆ្នាំមិត្តភាពកម្ពុជាចិនភាគីទាំងពីរបានពិភាក្សាអំពីផែនការសកម្មភាពដើម្បីជំរុញបន្ថែមទៀតនៅកិច្ចសហប្រតិបត្តិការពហុវិស័យរួមមានទំនាក់ទំនងនយោបាយការទូតការពង្រឹងពាណិជ្ជកម្មការសម្របសម្រួលការវិនិយោគការលើកកម្ពស់វិស័យទេសចរការផ្លាស់ប្តូរវិស័យអប់រំការអភិវឌ្ឍវិស័យហេដ្ឋារចនាសម្ព័ន្ធនិងកិច្ចសហប្រតិបត្តិការលើវិស័យសន្តិសុខឯកឧត្តមលីវឈៀនឆាវបានបញ្ជាក់នូវការបដិញ្ញាចិត្តឥតងាររេរបស់ប្រទេសចិនក្នុងការគោរពអធិបតេយ្យរបស់កម្ពុជានិងបានពំនាំនូវការគ្រប់គ្រងយ៉ាងពេញទំហឹងរបស់ឯកឧត្តមអគ្គលេខាធិការបកស៊ីឈីនភីងចំពោះរាជរដ្ឋាភិបាលថ្មីដែលដឹកនាំដោយគណបកប្រជាជនកម្ពុជាក្នុងការជ្រើសរើសមេគាអភិវឌ្ឍស្របតាមលក្ខខណ្ឌជាតិរបស់កម្ពុជាគណបកប្រជាជនកម្ពុជាបានបញ្ជាក់សារជាថ្មីពីការបដិញ្ញាចិត្តយ៉ាងមោះមុតក្នុងការបន្តពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការកសាងសហគមន៍ជោគវាសនារួមកម្ពុជាចិនប្រកបដោយគុណភាពខ្ពស់កម្រិតខ្ពស់និងស្តង់ដារខ្ពស់ព្រមទាំងលើកកម្ពស់ក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការត្បូងពេជ្រដើម្បីជាផលប្រយោជន៍ទៅវិញទៅមកសម្រាប់គណបកប្រទេសនិងប្រជាជនទាំងពីរគណបកប្រជាជនកម្ពុជាបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការគាំទ្រនិងជំនួយអភិវឌ្ឍជាច្រើនរបស់ប្រទេសចិនរួមមានការផ្តល់វ៉ាក់សាំងជំងឺ COVID-19 និងអាហារូបករណ៍ដែលបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជាថែមទាំងបានជួយពង្រឹងការកសាងជាតិនិងចូលរួមកាត់បន្ថយភាពក្រីក្រគណៈបកទាំងពីរបានសម្ដែងនូវការពេញចិត្តចំពោះសន្ទុះដ៏រឹងមាំនិងប្រកបដោយធម៌វណ្ណនៃភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៃកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរដើម្បីវិបុលភាពសន្តិភាពនិងការអភិវឌ្ឍលើគ្រប់វិស័យគណៈបកទាំងពីរបដិញ្ញាបង្កើនទំនាក់ទំនងគ្រប់ថ្នាក់គ្រប់ផ្នែកជាពិសេសអង្គការមហាជននិងយុវជនព្រមទាំងរួមគ្នាដើម្បីធ្វើឲ្យគម្រោងផ្ទះយុវជនសម្រាប់មិត្តភាពកម្ពុជាចិនដំណើរការបានល្អប្រសើរគណៈបកទាំងពីរបានវិដំឡៃខ្ពស់អំពីការអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅអនុសារណៈយោគយល់ស្ដីពីកិច្ចសហប្រតិបត្តិការនិងការផ្លាស់ប្ដូររវាងគណៈបកទាំងពីរដែលត្រូវបានចុះហត្ថលេខាក្រោមអធិបតីភាពរបស់សម្ដេចតេជោប្រធានគណៈបកទាំងពីរនឹងបដិញ្ញាបន្តការប្រាស្រ័យតាក់ទងគ្នាការផ្លាស់ប្ដូរទស្សនកិច្ចនិងការគាំទ្រគ្នាទៅវិញទៅមកក្នុងវេទិកាតំបន់និងអន្តរជាតិ